បានហើយអត់មានចាយដែរយីអានេះវៃឯងគ្រាន់តែទៅចការបន្តិចមកវិញនឹងលោកស្លាមអញវិញតែមកយីបាទមិនមានស្កដាក់ទៅយកទៅក្នុងឆ្នាំងបាទអាយ៉ាឈុំខ្លួនជួយតែម្ដងបាទអូណូអត់ណែណាអឺពុកឲ្យទៅផ្សារទិញមួនតិចបងអត់ទិញមួនណាចាអឺអត់ឲ្យជុំបងប្រទេសជឿនីមែននេះបងណែអត់មានចាយដែរបងជុំបងជុំបងពុកណែបងពុកណែហ្នឹងឯងឯងជុំទៅអីបងសាំហីមិនសាំតែយកតែសាំហីចាំឲ្យបានឲ្យហូបអីខ្វះស្អីមួនទៅសាំមកគាត់អរគុណច្រើនណាបងតាចឹងហើយយើងមិនតែធ្វើហូបឲ្យពុកនឹងនឹងនឹងល្អកាត់ញូទុកកាហ្វេបងមួយផងនិយាយលេងហ្នឹងបងទៅវិញហើយតុកមួយហ្នឹងឯងលឿនណាស់មិនមែនទៅដល់សាណាពុកដើរទៅធំនោះបងជាងឲ្យមួយអានឹងទៀតហើយហ្នឹងឯងពុកក៏ឲ្យមួយរួចចិត្តល្អអានឹងអានឹងទៅលើមកណាយេអានេះໄວឯងគ្រាន់តែទៅចការបន្តិចមកវិញបើកូនតេញមកអានេះមកកលែមកលើមទៅដែរឥឡូវមកអានឹងយកទៅអីពុកខ្ញុំមកចេះដុតទៅណាអឺឥឡូវយកទៅចង់ជួសិនចង់ធ្វើអីឥឡូវខ្លួនឯងចង់ញ៉ាំអីមាន់ដុតមាន់ដុតឥឡូវយកជួសិនចាំពុកហើយតិចពុកដុតឲ្យចុងអកាមមកវិញណាសាជាងនឹងឲ្យមកអង្គលោកស្លាមអញយវិញអញធ្វើមកចេះពូអញឃើញឯងអញវិញមន់វាអញដិតមន់ឲ្យឲ្យក្មេងអញអុយម៉ានឆ្លាតម៉េះអូណូមន់អញណាសាយភ្លើងជិះអានេះយកមន់អីយើងយកមន់មកលាងសិនមកលាងឲ្យស្អាតទៅដាក់ក្រចឈោកបាទដាក់ក្នុងលោកឈោកហើយមានគ្រឿងផ្សំទៅមកយើងប្រកាត់ភ្លើងវាបាទអូនយើងស្រោចខ្លាញ់វាសិនបាទស្រោចខ្លាញ់វាហើយយើងលាបវាលៀបសពលៀបជើងលៀបដៃលៀបគូតបាទហើយដាក់អំបិលរមៀត107បាទយើងលៀបវាលៀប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 មិនយកស្ករអាស្ករយកមកលៀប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 ទៅដល់ហើយអូខត់ខៃស្រាតមកតែម្ដងតមកយកដាក់អំបិលអស់ចិត្តដឹកដាក់ត្រីថែមទៀតដាក់ត្រីថែមស្រោចស្រោចស្រោចពីលើដល់ក្រោមតើមកយ៉ាងញាត់កលក្រៃញាត់ញាត់ញាត់អាយ៉ាងញ៉ាំទេដាក់ទេទេទេមានមួយដាក់សិនណាមកតើមកយ៉ាងដាក់ចូលក្នុងឆ្នាំងបាទដាក់ចូលទៅអ្នកដាក់ដាក់យឺតម្លេះ
ក្រងផ្លឹកឈូកចូលទៅតែមកយើងក្រងឆ្នាំងតែទៅមកយើងយកទៅដាក់លើភ្លើងបាទហើយដាក់ភ្លើងឲ្យផ្លុំវាផ្លុំឲ្យវាលុតទៅវិញទៅអេតែប៉ះនេះឆ្អិនស្រាច់សរសៃតែខ្លោចទៅដឹងអាយ៉ាឈុំខ្លួនជួយតែម្ដងបាទយើងយកចេញមកហើយអញយកទៅឲ្យអូនកាបាទអូនកាកំពុងតែឃ្លានមនផងអើយចិត្តក្តៅដល់ហើយអើយអូនកាតែអូនផាស្ដីចាស់ច្រឡំអូនកាអត់មានសេវាចឹងវៃអត់សេវាចឹងនេះអើយអត់សេវាចឹងវៃមានសេវាសោះអេដល់ផ្ទះអូនកាហើយយេអេស៊ីនឹងចឹងអានឹងមកពីកាអីមើលមកក្នុងនេះសិនមើលអាមិនទៅដុំថ្មទៅវិញយាចង់រៃហ៊ីលុយមកអញផងអើចាំមើលចាំទុកអីយើមើលអីយា